បាទបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានថ្នាំឱសថបុរាណដែលអាចយកមកព្យាបាលជំងឺទូទៅបាទមិនថាបងប្អូនមានជំងឺក្រពះពោះវៀនឬក៏ក្អកបាទជំងឺថ្លើមបាទដូចជាប្រភេទ A B C ហ្នឹងជាដើមបាទហើយបងប្អូនដែលមានបញ្ហារលាកតម្រងនោមពិបាកបាត់ជើងតូចបាទបាត់ញឹកញាប់ឬក៏បាត់បន្តិចម្ដងបន្តិចម្ដងហ្នឹងគឺអាចជួយព្យាបាលបានហើយបងប្អូនដែលកើតជំងឺរឹសដងបាទបាទហើយរឹសដងច្រមុះបាទអាលែកស៊ីដំគិះក្នុងដៃស្បូនបាទធ្លាក់សជាដើមបាទសុទ្ធសឹងតែអាចព្យាបាលបានទាំងអស់បាទមានជាច្រើនមុខទៀតដែលខ្ញុំមិនអាចរៀបរាប់អស់បានបាទអញ្ចឹងបើសិនជាបងប្អូនមានចម្ងល់ដែលមិនលឺឈ្មោះជំងឺរបស់បងប្អូននៅក្នុងកញ្ចប់ឆ្នាំរបស់ខ្ញុំនេះក៏អាចខលមកសាកសួរខ្ញុំបានបាទតាមរយៈលេខទូរស័ព្ទ0965650264មួយខ្សែទៀត0713191374បាទអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍ចង់បានថ្នាំឱសថបុរាណខ្មែរយកទៅពិសាបាទសូមអញ្ជើញទំនាក់ទំនងមកខ្ញុំបាទដោយក្តីសំណោះរីករាយបាទនៅពេលនេះខ្ញុំសូមអរគុណសូមជម្រាបលាជំរាបសួរពុកម៉ែបងប្អូនជាទីគោរពទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានថ្នាំឱសថបុរាណមួយប្រភេទទៀតហើយដែលអាចយកមកព្យាបាលជំងឺរមាស់ច្រមុះបាទមានន័យថាពុកម៉ែបងប្អូនបាទចេះតែរមាស់ច្រមុះប្រៀបបានដូចជារឹសដងច្រមុះប្រៀបបានដូចជាអាលែកស៊ីក្នុងរន្ធច្រមុះហ្នឹងបាទហើយជាពិសេសបងប្អូនដែលចូលចិត្តតែកណ្ដាស់បាទកណ្ដាស់មួយថ្ងៃមួយថ្ងៃមិនចេះឈប់មិនចេះឈរបានតែកណ្ដាស់ម្ដង4 10 20ដងឯណោះហើយធ្វើឲ្យទឹកសម្បោររបស់យើងនឹងបាទហៀចេញពីច្រមុះបាទមិនចេះអស់មិនចេះហើយបាទមានន័យថាហូរចេញមកថ្លាថ្លាហ្នឹងបាទបាទអញ្ចឹងអាការៈទាំងអស់នេះងាយស្រួលនឹងកែខៃទេបាទគ្រាន់តែពុកម៉ែបងប្អូនទៅរកស្លឹកក្រូចសើចបាទយកមកប្រើបាទត្រឹមតែមួយបារីពីរបារីតែប៉ុណ្ណោះអាការៈដែលកណ្ដាស់ញឹកញាប់ឬមួយក៏រមាស់រុនច្រមុះហើយនឹងហៀរទឹកសំបោរបាទជាដើមហ្នឹងគឺបាត់តែម្ដងបាទអញ្ចឹងសូមបងប្អូនជើញទៅទស្សនាពីវិធីធ្វើនិងវិធីប្រើជាមួយនឹងខ្ញុំដូចតទៅបាទបងប្អូនទាំងអស់គ្នានេះគឺជាដើមក្រូចសើចបាទប៉ុន្តែថ្ងៃនេះខ្ញុំសូមលើកយកតែស្លឹកក្រូចសើចទេដើម្បីយកទៅធ្វើថ្នាំព្យាបាលអាការៈបាទដែលរមាស់ច្រមុះហើយនឹងហៀរសំបោរហើយនឹងកណ្ដាស់បាទប្រៀបបានដូចជាផ្ដាសាយអញ្ចឹងប៉ុន្តែយើងចូលចិត្តកណ្ដាស់ជាញឹកញាប់ណាបាទអាការៈនេះក៏ស្រដៀងនឹងជំងឺកូវីដផងដែរប៉ុន្តែបងប្អូនធ្វើទៅការពារទប់ស្កាត់កុំឲ្យគេសង្ស័យថាយើងនឹងកើតកូវីដជួនកាលយើងគ្រាន់តែកណ្ដាស់យើងគ្រាន់តែក្អកយើងគ្រាន់តែហៀរសំបោរក្ដៅខ្លួនបន្តិចបន្តួចហ្នឹងគេគិតថាយើងនឹងកើតកូវីដបាត់ទៅហើយបាទបាទអញ្ចឹងកុំឲ្យខាតពេលយើងវិលមករកវិធីធ្វើរបស់យើងវិញម្ដងដំបូងបងប្អូនគ្រាន់តែកាច់ស្លឹកបាទក្រូចសើចនេះចំនួនមួយក្តាប់ដៃទៅហើយបងប្អូនយកទៅហាលថ្ងៃឲ្យស្ងួតបាទរួចហើយចាំពេលដែលវាស្ងួតហើយបងប្អូនយកមកបុកឬក៏មកញីវាទៅបាទហើយបងប្អូនរកមើលបារីយើងហ្នឹងណាបាទបារីយើងហ្នឹងហើយយើងយកយើងលុញលុញវាយកសាច់ថ្នាំជក់ហ្នឹងចេញអស់ទៅហើយចាំបងប្អូនញាត់ស្លឹកក្រូចសើចដែលហាលស្ងួតហាលក្រៀមហើយហ្នឹងដែលយើងបានបុកឬក៏បានច្របាច់ឲ្យវាម៉ត់ដូចជាកំតិចទូចទូចហ្នឹងបងប្អូនញាត់ចូលទៅក្នុងដើមបារីហ្នឹងទៅហើយចាំបងប្អូនជក់បាទហើយជក់ហ្នឹងយើងមិនមែនហឺតផ្សែងចូលទៅក្នុងពោះទេបាទយើងបើទៅយើងបង្ហុយមកតាមចំហរបស់យើងហ្នឹងបាទអញ្ចឹងអស់តែកន្លះដើមឬមួយដើមហ្នឹងគឺអាការៈធ្លាប់តែហៀសំបោរកក្លេកកក្លាក់ហ្នឹងហើយនឹងផ្ដាសាយបាទមានន័យថាកណ្ដាស់មិនចេះឈប់មិនចេះឈរហ្នឹងបាទអាការៈទាំងអស់ហ្នឹងដូចគេបេះអញ្ចឹងបាទហើយបងប្អូនតែងតែរមាស់រុនច្រមុះបាទឈឹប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 នៅមិនសុខទេបាទហាក់បីដូចជាមានអារម្មណ៍ថាដូចមានសត្វល្អិតអីនៅក្នុងហ្នឹងជាដើមអាការៈរបៀបហ្នឹងបាទ
បងប្អូនដែលអាឡែស៊ីច្រមុះហើយនឹងឬដូងច្រមុះហ្នឹងគឺគាត់មានអាការៈបែបហ្នឹងបាទអញ្ចឹងយើងជក់តែម្ដងពីរដើមអាការៈទាំងអស់ហ្នឹងគឺបាត់តែម្ដងបាទអញ្ចឹងវិធីសាស្ត្រមួយទៀតបងប្អូនអាចយកស្លឹកចេកណាបាទស្លឹកចេកហាលឲ្យស្ងួតទៅបងប្អូនរមូរដូចជាបារីអញ្ចឹងបាទ អវិធីសាស្ត្រនេះក៏ងាយជាងយើងយកបារីយកមកសោកចូលទៅក្នុងនឹងដែរបាទបាទអញ្ចឹងឃើញថាថ្នាំរបស់ខ្ញុំថ្ងៃនេះតាក់ទងនឹងអាការៈរមាស់ច្រមុះឬក៏កណ្ដាស់បាទមិនចេះឈប់មិនចេះឈរហៀរទឹកសំបោរបាទថ្លាថ្លាមិនចេះដាច់ហ្នឹងគឺបន្ទាប់ពីបងប្អូនបានជក់ត្រឹមតែម្ដងពីរដើមឬក៏មួយថ្ងៃយើងជក់ពីរបីដើមទៅការពារកុំឲ្យវា កើតមកវិញទៀតបាទអញ្ចឹងសូមអរគុណច្រើនបាទថ្ងៃនេះគឺមេឃកំពុងតែភ្លៀងហើយបាទអញ្ចឹងក៏មិនបានថតយូរទេហើយសូមអរគុណពុកម៉ែបងប្អូនផងដែរដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមទីរហូតដល់ទីបញ្ចប់សង្ឃឹមថាពុកម៉ែបងប្អូននៅតែគាំទ្របាទថ្នាំបុរាណខ្មែរយើងជារៀងរហូតទៅហើយសម្រាប់ថ្ងៃនេះផងដែរខ្ញុំសូមជូនពរឲ្យមានសុខភាព ល្អកុំឲ្យមានជំងឺអ្វីៗមកបៀតបៀនឲ្យសោះហើយសូមកុំភ្លេចជួយចុច like ចុច share ចុច subscribe ដល់វីដេអូរបស់ខ្ញុំផងដើម្បីជាកម្លាំងចិត្តធ្វើវីដេអូថ្មីៗចែកជូនពុកម៉ែបងប្អូនទស្សនានៅថ្ងៃក្រោយទៀតនៅពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា បាទបងប្អូននេះគឺជាទេសភាពនៅក្នុងបុរី បុរីពិភពថ្មីបាទពិភពថ្មីនៅចិត្តនៅចិត្តផ្សារអ៊ីអនពីណាបងប្អូនបាទស្អាតមែនទែនបុរីគួរឲ្យចង់រស់នៅប៉ុន្តែมันមានវាសនាទេបាទគ្មានវាសនាបានផ្ទះធំធំចឹងនៅទេហើយក៏មិនដែលស្រមៃផងដែរបាទបាទមនុស្សយើងតើតែមានសម្ពាយណាមានសម្ពាយបន ហើយបូកសំនឹងយើងខំប្រឹងរកបាទបានផ្ទះធំត្រនំខ្ពស់បែបនេះនៅតែបើសិនជាយើងរំពឹងតែជោគវាសនាតែម្យ៉ាងក៏មិនអាចទៅរួចដែរហើយនេះជាអាកំសត់របស់ខ្ញុំបាទរហែកអស់ហើយរត់តែលុយដេពូកដេអីមិនបានទេបាទ ដាច់រយះរយះឆ្មាបាទតាមពិតទៅចង់ដូរឲ្យបានស្អាតបាតដែរប៉ុន្តែឆ្មានៅម្ដុំផ្ទះជួលខ្ញុំនឹងសម្បូរឆ្មាណាខ្វាចវាកញ្ញើវាដាច់ខ្ទេចដាច់ខ្ទីអស់ដូចចឹងទឹកជិលដូរទៅក៏ឯងឯងដូរទៅក៏ឯងឯងដែរបាទឥឡូវមកឡើងជោកជោកដបូលហើយនេះ ឥឡូវនឹងពឹងគិតថារៀបចំទៅផ្ទះហើយបាទមើលទៅរត់តទៅមុខទៀតអត់មានម៉ូយជីសទេភ្លៀងហើយបាទអញ្ចឹងសូមអរគុណច្រើនបាទពុកម៉ែបងប្អូនបាយបាយ